あ、こいっちょ。អង្គជំរះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសំណាក់ការហើយមុនផ្ដល់វិការជូនទៅក្រុមសហមន្ត្រីការពីក្រីលោកកនុនជាក្នុងការសួរនិងដាល់ចំពោះសាក់ស័យអញ្ញែមអ៊ីនអង្គជំរះចេញតែសម្រាប់ទល់មាត់ខ្លីមួយឬសំណើសុំទាំងពីរដែលបានលើកឡើងពាក្យសារកាលពីមុនពេលជប់សម្រាប់នេះនៅពេលនេះអង្គជំរះចេញតែសម្រាប់ឬសំណើសុំរបស់លោកនុនជាដែលបានស្នើសុំឲ្យទទួលយកឯកសារមួយចំនួនជាឯកសារភស្តុតាងហើយបន្ទាប់ពីបានស្ដាប់សារណាផ្ទាល់មាត់របស់ភាគីរួចនៅមុនពេលជប់សម្រាប់នេះអង្គជំរះយល់ឃើញថាឯកសារចំនួន7ក្នុងចំណោមឯកសារនោះជាប់ពាក់ព័ន្ធទៅនឹងសំណុំរឿង002និងអាចមានជាប្រយោជន៍ក្នុងការស្វែងរកការពិតនៅក្នុងរឿងក្តីនេះហើយដូច្នេះអង្គជំរះសម្រាប់ទទួលយកឯកសារចំនួន7ជាឯកសារភស្តុតាងក្នុងសំណុំរឿង002លើកលែងតែអត្តបទនៅក្នុងកាសែតកម្ពុជាដាលីដែលត្រូវបដិសេធចោលហើយចំពោះសិភៅដែលនិពន្ធឡើងដោយលោកញ៉ែមអេនអង្គជំរះបងអង្គទុកសិនអង្គជំរះនឹងចេញសម្រេចនៅពេលក្រោយបន្ទាប់ពីអង្គជំរះបានឃើញនឹងអានសិភៅដោយភាគីនឹងអង្គជំនួយជំរះហើយសម្អាងហេតុនៅលើទឹកដីសម្រាប់នេះអង្គជំរះនឹងចេញនៅពេលក្រោយហើយទី2ចំពោះសំណើសុំរបស់សហប្រញ្ញាពាក់ព័ន្ធនឹងដំណោះផលប្រយោជន៍របស់មេធាវីការគង់សម្បនដែលជាមេធាវីការពីក្រីលោកគឺសំផនអង្គជំរះក៏ទុកសិនដែរដែលថាវាមិនជាការបញ្ញាប់ហើយអង្គជំរះនឹងចេញដីសម្រាប់ជាឆាប់ឆាប់លើបញ្ហានេះនៅពេលខាងមុខនេះបច្ចុប្បន្នតនេះអង្គជំរះផ្ដល់វេការជូនទៅក្រុមថាមេធាវីការពីក្តីលោកនុនជាដើម្បីតាំងសម្រុតនេះដល់ចំពោះសាក់សៃរូបនេះមុនភាគីដទៃទៀតដោយសារសាក់សៃនេះគឺជាសាក់សៃដែលស្នើឡើងដោយសាក់មេធាវីការពីក្តីលោកនុនជាហើយថាមេធាវីការពីក្តីលោកនុនជារួមទាំងសាក់មេធាវីការពីក្តីលោកខឿនសំផនគឺមានរយៈពេល2វគ្គនៃថ្ងៃសមការក្នុងការសួរនេះដល់សាក់សៃរូបនេះប៉ុន្តែដោយសារអនុវត្តកន្លងមកគឺថាក្រមថាមេធាវីការពីក្តីលោកគឺសំផនត្រូវបានទទួលការតាំងសំណួរក្រោយគេបង្អស់នៅក្នុងកិច្ចដំណើរការនីតិវិធីដូច្នេះអត្រ័យលើភាគីទាំងពីរក្នុងការពិភាក្សាគ្នាអំពីការប្រើប្រាស់ពេលវេលាដែលបានកំណត់នេះសូមអញ្ជើញThank you Mr. President.សូមអរគុណលោកប្រធានសូមជម្រាបសួរលោកសាក់សៃ I would like to ask you some questions ខ្ញុំចង់សួរសំណួរលោកមួយចំនួននៅថ្ងៃនេះហើយប្រហែលជាអាចបន្តដល់ថ្ងៃស្អែកទៀត Before I will ask you some questions about ជាដំបូងខ្ញុំចង់សួរក្នុងចន្លោះពីឆ្នាំ75ដល់79 let me start ថាខ្ញុំដំបូងនេះខ្ញុំចាប់ផ្ដើមបន្តិចដោយសួរនៅសំណួរមួយចំនួនដែលបន្តពីសំណួរដែលលោកប្រធានបានសួរលោកពាក់ព័ន្ធទៅនឹងថ្ងៃខែឆ្នាំកំណើតរបស់លោកលោកបាននិយាយថាលោកកើតនៅ1959ឆ្នាំ1959ប៉ុន្តែនៅក្នុងកំណត់ហេតុស្ដាប់ចម្លើយផ្សេងមួយទៀតលោកបាននិយាយថាលោកកើតនៅថ្ងៃ9វិច្ឆិកាឆ្នាំ61 Can youតើលោកអាចបញ្ជាក់បានទេថាតើការបរិច្ឆេទមួយណាដែលជាការបរិច្ឆេទត្រឹមត្រូវនៃថ្ងៃខែឆ្នាំកំណើតរបស់លោកបាទសូមអរគុណលោកមេធាវីជំរាបលោកប្រធានតាកតងនៅបញ្ហាកំណើតកាលហ្នឹងគ្រួសារខ្ញុំច្បាស់ណាខ្ញុំកើតនៅឆ្នាំ1901ប៉ុន្តែពេលគ្រួសារខ្ញុំគាត់ដាក់ទៅខុសនៅ1959បើឥឡូវអតិជនតបានឥឡូវខ្ញុំកែនៅឆ្នាំ1000ពលហុកងួរវាត្រូវនឹងសញ្ញាបត្របញ្ញាខ្ញុំវាត្រូវនឹងអត្រាកូនឋានដូចនេះឥឡូវនេះដើមឆ្នាំពុទ្ធប្រកបគឺថ្ងៃទី9ខែ9ឆ្នាំ1961ដូច្នេះតាកតងនឹងបញ្ហា59គ្រួសារខ្ញុំដាក់កោះទេបាទអឺ
បាទហើយលោកញ៉ាំអេនក៏នៅតែនិយាយញាប់ហើយខ្ញុំបថយលបឿនហើយខ្ញុំនឹងធ្វើដៃសញ្ញាទីមួយខ្ញុំធ្វើចេះមានតែកុំអាតន់ឆ្លើយគេលោកឆ្លើយទៅមិនតន់ក្បាលបើប្រកបមិនតន់ប្រតិបត្តិការហើយបញ្ហាទី2បើខ្ញុំធ្វើដៃវិញមានន័យថាខ្ញុំសូមឲ្យលោកបងអង្គនិយាយបានយឺតៗពីព្រោះការបកប្រែភាសាហើយមានការចុចប៊ូតុងហ្នឹងកាលណាយើងខ្ញុំចុចប៊ូតុងទៅវាដាច់ប្រព័ន្ធនៃការចែកចាយសម្លេងនៅទីនេះជឿនបន្តទៀតលោកមេធាវីបេតកូពេ Thank you Mr. President សូមអរគុណលោកប្រធានលោកសកសៃ I have here ខ្ញុំa photo មានរូបថតមួយសន្លឹកដែលប្រហែលជារូបថតរបស់លោកដូច្នេះលោកប្រធានខ្ញុំសូមបញ្ជាក់ថារូបថតនេះបានទទួលដោយអង្គជំនុំជម្រះរួចហើយហើយខ្ញុំចង់បង្ហាញរូបថតនេះជូនសកសៃព្រោះថាa date on it and នៅក្នុងរូបថតនេះគឺមានការបញ្ជាក់ថ្ងៃ8 so with your leave I would like to show សូមអនុញ្ញាតពីលោកប្រធានដើម្បីបង្ហាញរូបថតនេះជូនដល់សាស្ត្រីហើយខ្ញុំនឹងបញ្ជាក់នឹងសួរបញ្ជាក់ថាតើនឹងជារូបថតរបស់គាត់មែនឬក៏មិនមែន 16 on the 27th of September 1976 was his age Council just the references of all the documents you mentioned. ហើយគឺរូបថត9978ចក្រមតើលោកអាចផ្ដល់ឯកសារយោងលេខរូបថតបានទេមេតវិខ្ញុំមិនមានលេខ E3 ទេគឺតែនៅក្នុងសារណារបស់ខ្ញុំគឺមានលេខ D108/3/15.1 អង់គ្លេសមានលេខis 00162874បាទអង្គចម្រេះអនុញ្ញាតMr. Witness is that you on the look photo? លោកសាស្ត្រាចារ្យរូបនេះជារូបរបស់លោកមែនទេហើយបើសិនបើជារូបរបស់លោកមែនតើលោកអាចអានឲ្យឮនៅអ្វីដែលសរសេរនៅក្រោមរូបថតនោះបានទេបាទសូមអរគុណចំពោះលោកមេធាវីលោកធានរូបថតនេះគឺរូបថតខ្ញុំបានពិតប្រាកដបាទខ្ញុំថតនៅថ្ងៃទី7ខែកញ្ញាឆ្នាំ1976បាទពាក្យពន្ធឯកសារខ្ញុំបានយកមកច្រើនប៉ុន្តែខាងអ្នកនាំមកគេមកឲ្យយកមកខ្ញុំតាកតោងបញ្ហានឹងច្រើនដែរប៉ុន្តែនេះពិតប្រាកដជាថតខ្ញុំបានបាទឬថតនេះគឺខ្ញុំបានញ៉ាំអេនថតដោយខ្លួនឯងទៀតបាទថតម៉ាស៊ីន Yaska និង Rolex របស់លំងរបស់ជប៉ុនថតម៉ាស៊ីនអូតូម៉ាទិកលោកធានគឺខ្ញុំបានថតដោយខ្លួនឯងសម័យនោះយើងអត់ទៅទំនើបដូចឥឡូវប៉ុន្តែខ្ញុំអាចថតឲ្យបានបាទពិតប្រាកដអត់ខ្លាំងខ្លាយបានមេធាវីឲ្យអានមានអសមានអសផងនៅលោកអានអសហ្នឹងបញ្ហាវាជាទាំងអសផងអញ្ចឹងសូអានអសហ្នឹងមើលថាវាមានខ្លឹមសារយ៉ាងម៉េចបាទលោកធានក្នុងអសដែលខ្ញុំបាទវាយក្នុងរូបថតនេះនៅថ្ងៃទី7ខែកញ្ញាឆ្នាំ1976អាយុ16ឆ្នាំThank you Mr. Witness that would suggest that you are either born in 1960 ចឹងបើសិនបើតាមរូបថតហ្នឹងគឺលោកកើតឆ្នាំ60ឬក៏ Would that be correct? 61តើអញ្ចឹងមែនទេបាទត្រឹមត្រូវលោកមេធាវីបាទ You can only be born once, so it is either 1960 or 1961. With that photo potentially jogging your memory, can you tell us what exactly the date of your birth is? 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 Mr. President, I don't want to belabor this, but if we're going to...
quibble if he couldn't have been born in 1961 under if he was 16 as of September 1976, so it would have either been 1959 or 1960 គាត់ថាដោយសារតែឆ្នាំ61ទៅបច្ចុប្បន្ន16ដូច្នេះហើយបើសិនបើគាត់កើត5960មិនកើតឆ្នាំមិនអាយុ16ទេមេតាវីសូមទៅផងខ្ញុំមិនបកកែខំគណនាលេខទេ seeing this photo looks at say ក្រោយពីដែលលោកឃើញរូបថតហ្នឹងតើថាលោកនឹកឃើញដែរទេថាលោកកើតថ្ងៃខែឆ្នាំកំណើតពិតប្រាកដរបស់លោកនៅថ្ងៃខែឆ្នាំណាដែរបាទលោកមេតាវីខ្ញុំនឹកឃើញច្បាស់ណាស់ព្រោះឆ្នាំកណ្ដាលខ្ញុំគឺគ្មានខុសពីឆ្នាំ1961ទេព្រោះឪពុកខ្ញុំគាត់ជាញាតិស្លាមមួយដែរគាត់បានតុបតែងគុណតែច្បាស់ណាស់បាទអំណរអាចកែប្រែបានThank you Mr. Witness the period between 1975 and 1979. ខ្ញុំនឹងនិយាយអំពីចន្លោះឆ្នាំ75ដល់ 79 វិញ. You stated in your records of interview that ស្ដាប់ចម្លើយរបស់លោកលោកបានបញ្ជាក់ថាគេបញ្ជូនលោកទៅប្រទេសចិនដើម្បីទៅរៀនថតរូបតើអញ្ចឹងមែនទេ?បាទលោកមេធាវីជាការត្រឹមត្រូវ. And when did you go to China? តើលោកទៅប្រទេសចិននៅពេលណាដែរ?បាទលោកមេធាវីខ្ញុំបាទរៀបរាប់វាវិញឆ្ងាយប៉ុន្តែខ្ញុំបាទនិយាយកាត់កាត់ទៅបាទនៅឆ្នាំ1975ខ្ញុំបាទត្រឡប់មកពីស្រុកកំពង់ឆ្នាំងមកដល់នៅទីក្រុងភ្នំពេញនៅខែ5ឆ្នាំ1975ខ្ញុំបាទដើមឆ្នាំ1971ខ្ញុំបាទត្រូវអង្គការជ្រើសរើសឲ្យទៅស្រុកចិនគឺមានអៃដាំសុនសេនលោកជារដ្ឋមន្ត្រីក្រសួងការពារជាតិហើយក៏ទទួលបន្ទុកខាងសន្តិសុខពីរគឺឯកដំណាតគាត់ជាអគ្គស្នាធិការនៃកងទ័ពរបបកម្ពុជាប្រជាធិបតេយ្យបីគឺមានឯកដំពីនគាត់ទទួលបន្ទុកអតីតកងពល7បាទពីនោះខ្ញុំបាទមានឯកដំមតិនឹងសិលធម៌ល្អត្រឹមត្រូវដែលខ្ញុំបាទប្រលូកក្នុងចលនាតស៊ូដូច្នេះអង្គការបានជ្រើសរើសខ្ញុំដែលខ្ញុំមានវិន័យពាក្យខ្មែរក្រហមគេថាសិលធម៌12ប្រការដូច្នេះខ្ញុំបាទញ៉ែអេនខ្ញុំអត់ធ្វើបានទាំងអស់ដូច្នេះអង្គការតម្រឹកឲ្យខ្ញុំទៅរៀនចិនតែម្ដងបាទលោកយកញ៉ែអេនលោកអត់ឆ្លើយតបនឹងទំនួលទេលោកស្ដាប់ទំនួលឲ្យបានហើយបច្ច័យនៃសំណ័យបលូកនឹងគឺមានសំណួរច្រើនទៀតអញ្ចឹងសំណួរសួរថាលោកចេញទៅរៀននៅចិនឆ្នាំណាអញ្ចឹងលោកទៅឆ្លើយតែឆ្នាំទៅបានហើយហើយចំពោះមូលហេតុអីហើយនឹងហេតុផលមិនបានជាលោកត្រូវគេជ្រើសរើសទៅសំណួរហ្នឹងនឹងអាចសំណួរបន្តបន្តទៀតប្រពន្ធដូច្នោះទេគឺអាចមានបញ្ហាទីមួយមិនឆ្លើយតបទេមិនឆ្លើយមកចប់ប៉ុន្តែអត់ឆ្លើយតបចំនឹងសំណួរទេព្រោះសំណួរគេចង់តែថាលោកបានទៅរៀននៅចិនមែនទេថាលោកថាអញ្ចឹងហើយមែនហើយហើយថាទៅរៀនចិនឆ្នាំណាហើយលោកអត់តន់ឆ្លើយផងហ្នឹងគេនេះឆ្លើយមកវែងប៉ុន្តែអត់តន់ឆ្លើយតបនឹងទំនួលទេអញ្ចឹងលោកក៏ឆ្លើយខ្លីទំនួលខ្លះឆ្លើយខ្លីទំនួលខ្លះឆ្លើយវែងបើសិនទេទំនួលឲ្យលោកអត្ថាធិប្បាយរៀបរាប់នោះវានឹងធ្វើឲ្យលោកត្រូវផ្ដាល់សក្ខីកម្មវែងតែបើសិនជាទំនួលនឹងជាក់លាក់គឺអាចឆ្លើយខ្លីទៅតាមទំនួលជាក់ស្ដែងណានេះជាការផ្លូវតុលាការដើម្បីចំណេញពេលផងហើយដើម្បីបន្ធូរស្ថានភាពលោកផងព្រោះលោកនឹងប្រឈមនឹងសំណួររាប់រយពីមានម៉ោងនេះហើយនឹងស្អែកទៀតអាចប្រឈមសំណួររាប់រយពីភាគីពាក់ព័ន្ធបាទសូមជួយបន្តទៀតលោកមេធាវីបន្តគូពេ Thank you Mr. President Mr. Witness លោកប្រធានWhen did you go to China say, and how long did you stay in China ទៅប្រទេសចិននៅពេលណាដែរហើយលោកស្នាក់នៅប្រទេសចិនអស់រយៈពេលប្រមាណដែរបាទខ្ញុំទៅស្រុកចិននៅឆ្នាំ1976ទៅខែ1ទៅបាន6ខែខែ6ឆ្នាំ1971ខ្ញុំបាត់ត្រប់មកវិញ And where in China did you go? តើលោកទៅខេត្តណាដែរនៅប្រទេសចិននោះបាទលោកមេតវីកាលហ្នឹងខ្ញុំបាទធ្វើដំណើរតាមនាវាគឺខ្ញុំបាទទៅនៅចិត្តនៅមាត់ទន្លេយ៉ាងសេនៅក្រុងសៀងហៃបាទប៉ុន្តែខ្ញុំបាទមិនចាំគុំស្រុកទេប៉ុន្តែដឹងថានៅសៀងហៃ
Do you have any evidence of your trip, photos maybe, anything that you show that you were really in China studying photography? ថតរូបនៅប្រទេសចិនដែរទេបាទលោកមីតវីកាលនោះយើងអត់តន់មានកន្លែងថតយើងអត់តន់មានទេប៉ុន្តែការទ្រៀតរបស់ខ្ញុំនោះគឺមានអគ្គមេធាការរបស់អាដាមសុនសេនឲ្យទៅរៀនគឺរៀនគឺតែរៀនយកបច្ចេកទេសគឺខ្ញុំបាទរៀន6ផ្នែកបាទទី1ខ្ញុំរៀនថតកុនទី2ប្រចាំកុនទី3ថតរូបទី4ផ្តិតរូបទី5គូផែនទីខ្ញុំបាទត្រៀម5ផ្នែកនៅសុកចិនរយៈពេល6ខែខ្ញុំបានត្រឡប់មកវិញប៉ុន្តែរូបថតដែលផុសតាំងអីអត់មានគឺខ្ញុំមានសភៅប៉ុន្តែសភៅឡើយនេះគឺខ្ញុំបានទុកនៅនេះខ្ញុំបានផ្ញើទៅអូស្ត្រាលីបាត់ហើយសភៅបច្ចេកទេសខ្ញុំរៀនថតគាត់នឹងបាទខ្ញុំបានទៅថតសេខាំអោយលើកម្ដងលោករៀនបាទសភៅខ្ញុំបាទមានសភៅជាក់ស្ដែងពីប្រទេសសុកចិនតាកតូនបច្ចេកទេសមានប៉ុន្តែរូបថតអត់មានទេប៉ុន្តែមកដល់សុកខ្មែរខ្ញុំមានរំលឹកលោកម្ដងទៀតខ្ញុំលោកស្ដាប់ទំនួលបានហើយឆ្លើយតបភាពប្រចាំបាច់គ្រប់គ្រាន់ទៅនឹងសំណួរបានហើយណាកណ្ដាលលោកអត្ថាធិប្បាយច្រើនអាចមានបញ្ហាច្រើនហើយបញ្ហាទៅពិតនឹងមានទំនួលច្រើនទៀតពាក់ព័ន្ធមួយលោកហើយវាអាចមិនចំគោលដៅនៃការបំណងនៃការសួរដេញដោលទាំងភាគីទាំងបំណងនៃការចង់បានរបស់អង្គជំរះThank you, Mr. President. Mr. President, I ask you this question because looks like him sur lok bab ni prathan nak knong kamlat ha sdap chamlai robos lok English ERN 00401 0019 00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 19 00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 19 0
and also of Tanat's visit in China. Rook taught Tanat to Petit Chen Hong Kong. Did you say that? And do you have these photos? But look, Mr. V, Rook taught Tanat, and so Chen of Yin Pantai, Rook taught Tanat, and so Hook Mai, you mean to me, Kang Juni Kachen, they get Tong Rook Chaplin Kat and Kung Song. Well, the reason I'm asking whether you had any evidence or proof of your stay in China is that Dui, when testifying in court, Mr. President E37468, that's his testimony on the 4th of August on 1611. Duke said that you were never sent to study photography in China, but that it was rather Pol Pot's nephew, Deng, who went to study photography in China. Would you please give a reaction to what Duke Chang Pratakam Bante, that turned away that Dutch man, GAMP, got with a Narta petition about Lukney. But Lumitavi, Yum Som, you rip Junta, Yum Skull, Luk Niku, Nichanam, Wipon, Pomuris of Mui, Piak Nachanam, the Tamadong, got Otten Yum Tanam of Nati, got that Dung Pantai, got Yum Chotokan to slang, Bankat Skull Yum, has got Yum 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 Taruk Dalto, Pomuni. But I suppose the K-Kam got part of the set of him and part of the set of very well, thank you, Mr. Witness. Can you tell the chamber what did you do after you came back from those 6 months in China? But look, Mr. V, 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 look, คือสมัยนั้นคือมะจรานบาดตั้งมีโรเล็กเยสกากับนงนิกงโอจานะรอมอเรนวินซินทอดนั้นปั้นแต่ขนมเทือกานั้นคือขนมจับดาวมทอดในสกามเพียบ
កងតបមួយចំនួនប៉ុន្តែសកម្មភាពខ្លាំងបំផុតគឺខ្ញុំបាទចូលធ្វើការនឹងគុកទួលស្លែងតែម្ដងបាទចូលធ្វើការទុកទួលស្លែងតែម្ដងវាជាការងារស្នូលរបស់អង្គការជាចំណងទី1ទី2គឺការងារបន្តបន្សំគឺខ្ញុំបាទថតទូទាំងប្រទេសក្នុងរយៈពេលភូមិភាគទាំង5ទាំង6ទីប្រទេសកម្ពុជាតែម្ដងបាទIndeed, you gave testimony about that. Do you recall, for instance, going to the northwest zone, more particularly to the Trapiang Tama Dam work site, to take photos of zone leaders, Chinese officials, etc.? បាទលោកមេធាវីខ្ញុំបាទចាំអត់មានចន្លោះថ្ងៃទេបាទគឺច្បាស់ណាស់រឿងទៅអាងកំពង់ថ្មអាងកំពង់ពួយតាក់ទងទនុប6មករា30កញ្ញាចាំច្បាស់បាទមានទៅគណៈប្រតិភូចិនទៅបាទទៅនោះក្នុងមានអគ្គរដ្ឋទូតសុនហាវក៏ទៅជាមួយដែរបាទទៅមើលនៅអាងទឹកកំពង់ថ្មគឺនោះក៏មាននិយាយចែមគាត់ជាគណៈស្រុកនៅតំបន់នោះបាទDo you remember making photos also of zone leader Ruh Nim? បាទលោកមេធាវីខ្ញុំបានថតរូបជាច្រើនពាន់ច្រើនមើលសិលឹកប៉ុន្តែខ្ញុំចាំមិនអស់នេះប៉ុន្តែខ្ញុំឃើញរូបថតរស់ខ្ញុំនឹងខ្ញុំក៏មានដែររាប់ថ្ងៃខ្ញុំមានបាទគណៈភូមិភាគទាំង5ទី6នឹងខ្ញុំមានរូបថតសប្ងាញ់នឹងសល់នឹងខ្ញុំប្រហែលជា5000សន្លឹកបាទប៉ុន្តែខ្ញុំពណ៌នេះវាមិនអស់បាទវាច្រើនពេករាប់លានសន្លឹកអស់ឆ្នាំពីច្រើនមន្ត្រីតបតឡាកាប្រវាយក្បាលមីក្រូហ្វូនស័ក្តិសិទ្ធិមកងាកមកខាងលិចដើម្បីឲ្យគាត់ស្របជាមួយនឹងការគាត់ទៅឆ្លើយតបជាមួយនឹងមេធាវីកាពីក្តីI'm particularly interested, Mr. Witness, in a photo of Ruh Nim. ចាប់អារម្មណ៍ជាខ្លាំងចំពោះរូបថតរបស់រូបញឹមយើងបានស្វែងរករាប់ឆ្នាំមកហើយរូបថតរូបញឹមដូច្នេះតើលោកមានរូបថតរបស់គាត់ទេបាទខ្ញុំមានរូបថតរូបញឹមរូបថតតញឹមគណៈភូមិភិបិយបរូបថតតាស៊ីគណៈភូមិភិបិចាំខ្ញុំមានបាទខ្ញុំមានកៅពូគណៈភូមិភិកដាលសោភឹមគណៈភូមិភិបពារួមវាមិនស្ទើរតែមានទាំងអស់ក្នុងតំបន់នៃប្រទេសកម្ពុជានៅសម័យកម្ពុជាប្រជាធិបតេយ្យWould you be willing, Mr. Witness, to provide the chamber and the parties with Ruh Nim's photo? តើលោកអាចផ្ដល់រូបថតរស់ញឹមមកជូនអង្គជំនុំជម្រះនិងភិក្ខុនានានៅក្នុងតុលាការនេះបានទេ?បាទមេធាវីខ្ញុំអាចបញ្ជូនមកបានប៉ុន្តែសូមបរិយាកចំនួនខ្ញុំអត់បានយកមកផងរូបថតវាច្រើនពេកអញ្ចឹងខ្ញុំមានតែរូបថតឯកសារមួយចំនួនតាក់ទងនឹងការងារតឡាក្តីម៉ែក្រមនឹងខ្ញុំយកមកប៉ុន្តែខាងតឡាការគេមកឲ្យយកចូលមកខ្ញុំក៏ទុកចោលនៅខាងក្រោមបាទ Besides making photos in various zones ក្រៅពីថតរូបនៅតាមភូមិភាគនានាដោយដែលលោកបានរៀបរាប់តើលោកមានធ្វើការងារអីផ្សេងទៀតទេក្រោយពេលដែលលោកត្រឡប់មកពីប្រទេសចិនគឺថាក្រោយពេលដែលលោកមកចិននិងមុនពេលដែលលោកទៅធ្វើការនៅទួលស្លាយនោះបាទសូមជម្រាបលោកធាននិងលោកមេធាវីថាសម័យនោះពេលវេលាដូចអត់មានទំនេរសោះបាទពីការងារស្នូលគឺការងារអង្គការដាក់ការងារស្នូលជាចម្បងប៉ុន្តែក្រៅពីការងារស្នូលគឺអត់មានធ្វើអីធ្ងន់ធ្ងរទេគាត់ជាដាំបន្លែបាទដាំបន្លែសម្រាប់ជូនទៅកន្លែងរួមគេអញ្ចឹងបើការងារតាក់ទងនឹងការ business ទៀបចំបញ្ហាស្វីលថតតាក់ទងនឹងការរៀបចំបច្ចេកទេសកុំឲ្យខូចដឹងណាសម័យនោះខ្ញុំបាទរៀបចំប្រយ័ត្នណាបាទពាក្យ
ខ្មែរក្រហមចាននិយាយថាក្បាលណាសក់នឹងការងារគេគេដឹងការងារយើងនឹងនេះទីតាប់កិច្ចខាងខ្ញុំខ្ញុំប្រយ័ត្នណាទាំងការងារថតក៏ប្រយ័ត្នអាការងារក្រៅប្រព័ន្ធការងារក៏ខ្ញុំប្រយ័ត្នបាទការងារទៅប្រយ័ត្នតិចខាត In your WRI នៅក្នុងកំណត់ហេតុស្ដាប់ចម្លើយរបស់លោកគឺឯកសារអឺ3លើ68លោកបានឆ្លើយថា publishing shop លោកមានរោងពុម្ព newspapers and magazine near the hospital ពុម្ពផ្សាយតូចមួយនៅជិតមន្ទីរពេទ្យ said also that you were moving around to take photos at the office of the general staff បានដល់ថតនៅជុំវិញអគ្គសេនាធិការឋានហើយលោកក៏ធ្លាប់ធ្វើជានាយរដ្ឋសារត្រកចន្លោះពីមន្ទីរពេទ្យមនុស្សវងទៅដល់គុកតាខ្មៅនឹងខ្ញុំយល់ថាប្រហែលជាមុនពេលលោកទៅចិនតើកិច្ចការទាំងអស់នេះជាកិច្ចការមួយដែលលោកធ្វើក្រោយពីលោកមកពីចិនវិញឬបាទលោកមេធាវីរឿងនេះខ្ញុំបាទបានធ្វើការមុនទៅចិនបាទខ្ញុំដឹងថានៅសម័យនោះខ្ញុំជានាយសាបាទខ្ញុំជិះកង់ពីពេជ្រឈួតហ្នឹងហៅលោកប្រធានដឹងថាខៃតមមតមមពេជ្រឈួតហ្នឹងកន្លែងហ្នឹងបាទកន្លែងហ្នឹងគឺគុកធំណែនហ្នឹងបាទគុកធំគឺខ្ញុំរត់នាយសានគឺមានសបុតសបអប់គេមួយខ្ញុំជិះកង់មករាល់ថ្ងៃមកដល់ពេជ្រពេជ្រនេះវងបានយកលិខិតទៅរាល់ថ្ងៃមែនបាទជាការពិតគឺខ្ញុំបានរត់សបុតមែនso you did ដូច្នេះ75 76 កាលនេះគឺលោកបានបំពេញចន្លោះពីឆ្នាំ75ទៅ76ធ្វើកិច្ចការច្រើនណាស់លោកបានទៅរៀននៅចិន wasn't that a big responsibility for លោកយល់ថាកិច្ចការនេះវាធ្ងន់ធ្ងរទេសម្រាប់កុមារដែលមានអាយុ16ឆ្នាំដូចលោកពេលនោះបាទលោកមេធាវីខ្ញុំជាកូនកសិករក្រមួយដូច្នេះតបកិច្ចដែលអង្គការបកុលព្រះខ្ញុំបាទគឺខ្ញុំមានមោទនៈណាគឺខ្ញុំដូចខ្ញុំនិយាយថាខ្ញុំស្រឡាញ់ការងារអង្គការចាត់តាំងប៉ុន្តែសម័យនោះអត់ជំរឿសលោកមីធាវីបើសិនណាជាមិនធ្វើមានបកាច់បកិនលើហ្នឹងបាទងប់ចោលកូនបងប្អូនបាត់ហើយប៉ុន្តែវាជាជំរឿសអត់បានត្រូវតែធ្វើទុកជាការងារស្លាប់ក៏ធ្វើការងារក៏ធ្វើគឺជាជំរឿសចុងក្រោយរបស់ខ្ញុំបាទwere you at one point in time តើមានពេលម្ដងនោះលោកស្លាប់ធ្វើការងារជាមួយនឹងកងពល703ដែរទេបាទលោកមីតាវីខ្ញុំបាទអត់បានធ្វើការក្នុងកងពល703ទេក៏ប៉ុន្តែជាចំណុចមួយពិសេសគឺកុមារជាង2000នាក់បានហាត់បច្ចេកទេសនៅកងពល703នៅក្រៅវត្តកពើហានឹងដងស្ទឹងពេកស្ងតែម្ដងដូច្នេះគឺអត់នៅជាមួយក៏ប៉ុន្តែបច្ចេកទេសរៀនផ្នែកយោធានាវាជើងទឹកជើងគោកជើងអាកាសវាយពិសេសវាយផ្ការីគឺកុមារជាង2000នាក់ដែលយកពីខេត្តកំពង់ឆ្នាំងហៅថាតំបន់31នឹងខេត្តកដាលដូច្នេះលោកប្រធានគឺក្មេនបាទអត់មាននៅក្នុងកងពលហ្នឹងទេប៉ុន្តែកងពលហ្នឹងគឺប្រហាត់ដោយកងពល703អតីតកងពលវិចាស់នៅសមរភូមិយើងតលីពីកងក្រោមបាទអត់បាននៅជាមួយប៉ុន្តែគាត់បានទៅហាត់គេគ្រូនៅប្រហាត់បច្ចេកទេសតែម្ដង So is it fair to say when I summarize that you ត្រឹមត្រូវទេបើខ្ញុំសង្ខេបថាលោកទទួលបានការហ្វឹកហ្វឺនដោយកងពល703ក៏ប៉ុន្តែលោកមិនមែនជាសមាជិកឬក៏មិនមែនជាកងទ័ពរបស់កង703ទេមែនទេបាទជាការពិតលោកមីតាវីប្រុសសម័យនោះប្រទេសក្រៅពីសង្គ្រាមដូច្នេះអង្គការប្រព័ន្ធគេថាធនធានមនុស្សដើម្បីទប់ទល់លើបញ្ហាសង្គ្រាមបន្តទៀតand is that also the reason that in your WRI you speak about គឺជាហេតុផលដែលលោកបានលើកឡើងនិយាយអំពីឈ្មោះណាតនិងឈ្មោះពិន being the chiefs of division 73មេកងពល703ដែលលោកថាលោកស្គាល់អ្នកទាំងពីរនេះ
not in pin នេះគឺទីសាតហេតផលទាំងនេះឬដែលបានលោកជាប់ពាក់ព័ន្ធជាមួយនឹងកង7703ហ្នឹងដោយសារតែលោកស្កលណាដល់ស្កលពិនហ្នឹងឬបាទវិជាការត្រឹមត្រូវលោកមីធាវីព្រោះដូចនេះអង្គការយកមកតែ2ខេត្តទេខេត្តកំពង់ឆ្នាំងខេត្តថាតំបន់31ខេត្តកណ្ដាលខេត្តថាតំបន់ព្រៃ5ដូចនេះមានតែ2ខេត្តហ្នឹងទេដែលយកកុមារមកបំពន់នៅក្នុងកងពល703ហៅថាអតីតកងពលអភិចាស់គឺខ្ញុំបានស្គាល់អៃដាមពីននិងអៃដាមណាតគឺពេលនោះឯងបាទនឹងគ្រូពង្វឹករាប់រយអ្នកទៀតបាទyou said that not traveled លោកបានឆ្លើយថាណាតបានទៅប្រទេសចិនជាមួយនឹងលោក not was in China while you were there as well ឬក៏ថាណាតហ្នឹងនៅចិនរួចហើយឬក៏ពេលលោកទៅហ្នឹងតើលោកមានដឹងថាណាតនេះមានឈ្មោះផ្សេងទៀតទេតើណាតមានឈ្មោះហៅក្រៅដែរទេបាទលោកប៊ីទ្វីចំពោះពងសាវតាគាត់ខ្ញុំអត់ទៅស្គាល់ដែរប៉ុន្តែគេហៅតែគាត់តណាតណាតហ្នឹងខ្ញុំក៏ហៅតណាតតាមគេហ្នឹងគឺអត់ដែលបានស្គាល់ពីពងសៃបដារបស់គាត់ទេប៉ុន្តែគាត់ដឹងថាគាត់ជាអតីតបញ្ជាការកងពល12ចាស់នៃសមរភូមិទលេមេគង្គក្រោមHave you ever heard the name Sam ចុះលោកប្រាប់លោកឈ្មោះសែម3ឬគេហៅថាបងបងលេខ3បាទខ្ញុំតាកតងបញ្ហាឈ្មោះនឹងខ្ញុំបាទមិនសូវចាំប៉ុន្តែខ្ញុំអាចចំនៅវរៈថាវរៈស្នាធំខ្សែ3បាទវរៈថាធំខ្សែ3នឹងគឺជាកងតបកងតបខ្លាំងបំផុតរបស់ខ្មែរក្រហមប្រចាំសមរភូមិពិសេសគឺវាយទប់តលីមេគង្គជាមួយកងតបវៀតណាមខាងត្បូងគឺខ្លាំងមែនបាទប៉ុន្តែឈ្មោះសែមសែមប៉ុណ្ណឹងប៉ុន្តែគាត់ថាខ្ញុំចាំច្បាស់វរៈស្នាធំខ្សែ3ជាកងពលពិសេសមួយសម្រាប់ទប់នៅសមរភូមិតលីមេគង្គក្រោមបាទin his testimony no before the trial ក្នុងសកម្មកម្មរបស់គាត់មុខអង្គជំនុំជម្រះសាលាដំបងក្នុងសំណុំរឿង001លោកជនគឺឯកសារ3លើ5794his testimony on the 28th សកម្មកម្មនៅថ្ងៃទី28ខែមេសា2009នៅម៉ោង 10:07 ដូចបានឆ្លើយដោយតទៅសំដកស្រង់ the comrades the photographers សមាគមអ្នកថតរូបហើយអ្នកទាំងអស់នេះគឺថាគឺជាមរតករបស់កងពល703អ្នកវាអង់គ្លេសលេខក៏មកពីកងពល703អ្នកសរសេរកាសែតសៀវភៅអ្នករៀបចំស្រមសបុត្រអីទាំងអស់ក៏មកពីកងពល703តើចម្លើយរបស់លុចនេះរបស់ដូចនេះត្រឹមត្រូវដែរទេតាមការចងចាំរបស់លោកបាទលោកមីទវីអានេះវិជាការត្រឹមត្រូវដូច្នេះក្នុងស21នេះគេថា S21 នេះគឺអតីតកងពល703 50% កុមារមកពីតំបន់31ខេត្តកំពង់ឆ្នាំងនេះពាក់កណ្ដាលខេត្តតកែវខ្លះខេត្តកណ្ដាលខ្លះតំបន់25នេះប៉ុន្តែខ្ញុំស្គាល់ចង់ទាំងអស់ដែរបាទនេះវាយអង្គនីលេខនេះសួរចម្លើយនេះសួរចម្លើយស្រាលចម្លើយធ្ងន់ចម្លើយមធ្យមនេះវាយចោលសិតតែមកពីកងពល703ស្ទើរតែទាំងអស់បាទ is it correct to your recollection តាត្រឹមត្រូវដែរទេតាមការចងចាំរបស់លោកខ្ញុំចូលសម21បន្តិចនៅពេលចាប់ចាប់នេះឈ្មោះសុធីប្រកានប្រខនអឹមហុយហូហូ that they were all members of 703តើអ្នកទាំងអស់នេះជាសមាជិកកងពល703ដែរឬក៏អត់ទេបាទលោកធានលោកធមីទវីវាជាការត្រឹមត្រូវតហូជាអតីតវិរៈស្នាធំកងពល12ខ្សែ3ត្រឹមត្រូវបាទសុធីគាត់ក៏នៅក្នុងតំបន់25ជាការត្រឹមត្រូវហើយប្រាក់ខនក៏ជាការត្រឹមត្រូវ
តាហ៊ុយនឹងក៏ជាការត្រឹមត្រូវដូច្នេះសុធីដែលគាត់កាន់បញ្ជីអ្នកទោសចេញចូលក្នុងគុកទួលស្លែងហ្នឹងគឺបាទជាការត្រឹមត្រូវមែនដូចខ្ញុំមានប្រសាសន៍ខាងដើមអញ្ចឹងអតីតក្នុងស21ភាគច្រើនគឺមកពីកងពល703តែម្ដងបាទប៉ុន្តែពួកនោះក៏ស្លាប់ច្រើនដែរបាទស្លាប់ច្រើនwas Duik himself តើដូចខ្លួនឯងផ្ទាល់នេះ a member of division 703ជាសមាជិកកងពល703ដែរឬក៏មកពីអតីតកងពល12បាទលោកមេធាវីខ្ញុំបានចាំរឿងមួយចំនួនដែរតាក់ទងនឹងពងសៅបដារឿងអតីតកាលនិងបច្ចុប្បន្នកាលព្រោះអតីតកាលកន្លងមកតើដូចនេះគឺជាមេគុកមួយនៅក្នុងបរាលកាលខ្លាំងតបេះបាទខ្លាំងតបេះLet me ask it differently. Have you ever Alok chom riep samnor riep phseing ta lok thlop leung tha doch ni the liberation of thlop chou luon pek pon veik prayut no knong chnam 75 chmuoy kong pul 12 damai romdoh ti krong phnom peing ni dae te bat luong mitavi teak tong nang samai noh jeung ye ruom mok pruoy bat mok pruoy ve mien chai chea phum phiet ne dai kae phum phiet pisae ភូមិភាគអញ្ចឹងបច្ចុប្បន្នមានកំពង់ស្ពឺកំពង់ឆ្នាំងនិងកោះកុងដូច្នេះផ្នែកតដូចគាត់អត់មានតាកតងតាមភូមិនេះដីទេគាត់អាចអត់អាចទេនៅអំលៀងតពាំងជោអូរ៉ាតែម្ដងគឺគាត់ធ្វើសន្តិសុខយូរហើយខ្ញុំបានលើថាពីដើមគេហៅឈ្មោះតឡាញ់តបេះតបេះហ្នឹងគឺកន្លែងងប់តែម្ដងប៉ុន្តែដឹងនេះណាគ្រប់គ្រងមិនដឹងទេប៉ុន្តែខ្ញុំដឹងថាតបេះឡើយវាឡើងដូចហ្នឹងតែមើលនៅអូរ៉ាMr. President, I'll be referring to with my next question to document E3/2117. That's a DC camp book on the support of the Cambodia and the Kong Pol 703. English ERU 09 2 9 5 8 and 5 9 the author of this book has talked to what he calls a veteran of the 704th special forces battalion ដែលជាកងរៈស្នេធំពិសេសមួយឈ្មោះមេងហាហើយគាត់បាននិយាយពីឈ្មោះមេងហានេះដូចតទៅgathering food នៅពេលដែលយើងប្រមូលស្បៀងមេងហាក់នេះដែលជាយុទ្ធជននៅកងពល117កងព្រះសាធុ117កងពល12បានឃើញកងកម្លាំងរបស់ឌុចហៅកាន់កាអ៊ីវនេះគឺថាបានហក់លុំហុំព័ទ្ធផ្ទះព្រះសនីឯងម្នាក់ហើយកងទ័ពបាននិយាយថាអ្នកទាំងអស់គ្នាកុំចុះមកប្រមឲ្យសោះហើយមេជាអ្នកប្រមូលស្បៀងអាហារដែលថាដឹងថាព្រះសនីឯងនេះបានលួចចេញពីផ្ទះនេះបាត់ទៅហើយមុនពេលដូចមកដល់ដើម្បីចូលប្រឡំពត់ចាប់ខ្លួនព្រះស្រីអាយរូបនេះហើយបាននិយាយបន្តទៅទៀតតើលោកសាក់សៃធ្លាប់ឮព័ត៌មានពីមេហនិយាយអំពីដូចនេះដែរទេបាទលោកមេធាវីខ្ញុំមេហមិនស្គាល់ច្បាស់ណាគាត់រៀងមៀតធំដបងបាទប៉ុន្តែតកតងនៅបញ្ហានេះខ្ញុំវាជារឿងពីមុនខ្ញុំបាទពីមុនខ្ញុំចូលធ្វើការក្នុងរបបកម្ពុជាប្រជាធិបតេយ្យប៉ុន្តែនិយាយរួមក៏ពីមុនមកខ្ញុំមិនសូវដឹងប៉ុន្តែដូចជាដឹងមួយចំនួនដែរដឹងចំនួនថាព័ត៌មានបន្តិចសូមមេធាវីនិងលោកប្រធានសូមអភ័យទោសជាមុនប៉ុន្តែច្បាស់ទៅដូចនេះគឺផ្នែកយោធាគាត់ដូចជាមនុស្សដែលមានប៉ុន្តែបើផ្នែកសន្តិសុខគាត់ជាគាត់តែម្ដងបាទព្រោះគាត់ច្បាស់ណាបញ្ហាសន្តិសុខតាំងពីឆ្នាំ68 69នៅមួយតមុខមួយអ្នកដឹកនាំខ្មែរក៏រហូតមកគាត់ក៏ច្បាស់ប៉ុន្តែផ្នែកយោធាដូចជាអត់ខ្ញុំអត់សូវយល់ដែរបាទអឺ
Is it correct to say that the Division 703 was in charge of Chung Ek, the rice fields of Chung Ek and the rice fields of Prey Sar, and the Division 703 was in control of the rice farming in Chung Ek and Prey Sar. The Division 703 was in control of the rice farming in Chung Ek and Prey Sar. But lương bịt vi rừng nâng chấm đằng đằng sư từng ở đây bạn nước bể hố nước bằng chừng ai nước bằng chừng bốn có bàn tay con to pin nó cứ đôi chia không phải kết sai tất cả tụi con bị mít đọc con pol bạn đôi chia miếng con pol pram rồi pi bay rồi đọc rồi pay trong một chỗ bốn chỗ bốn này bây giờ thì con không pin đằng bàn tay đôi lại nước hàng bằng chừng ai nước tạt máy cứ con pol một pol rồi bay men bàn tay cầm một tiếng cứ cáp lắc đầu này xong một cùng Việt Nam cứ phát từ vùng đen từ từ ở nơi đông cái thà dùng tì sạ cá thông qua con cuốn bằng tờ bảy chỉ lệ bằng tờ bảy Is it correct or do you know rather whether Division 703 was involved in ordering the arrests of Division 310 soldiers? And that 703 was also involved in the arrest of Koi Tun. Can you tell us about the arrest of Koi Tun? Yes, I have been told that I have been told that I have been told that Was Division 703 responsible for security matters? When there were incidents of the start of the Olympics, the start of the Olympics. And my last question about 703, Mr. Whitworth, what was in your recollection between Division 703 and the Autonomous Regiment 21, the Division, whatever you would like to call it? What was the relation between 703 and តើវាមានតម្រូវការដំណងគ្នាយ៉ាងដូចម្ដេចដែរលោកដឹងដែរឬអត់ទេបាទក្នុងនេះខ្ញុំដឹងថាកងពលពលរបីនេះវាជាកងពលសេនាធិការភ្នំពេញហើយក៏ពាក់ព័ន្ធជួយការពារអង្គការក៏ជាសន្តិសុខជាតិមួយដែរជាមួយសម21បាទ Can you say that again? Are you saying that 703 was in soldiers of 21? រដ្ឋាភិបាលធំសាយ3ហ្នឹងគឺតាពីនតហោដូច្នេះតេតតងនឹងការងារកងពលនេះគឺសំខាន់ជាងគេនៃព្រះរាជាណាចក្រកម្ពុជាដូច្នេះក្នុងទីក្រុងភ្នំពេញគឺភាគច្រើនគឺអតីតកងពលពលរបីឯងហើយនឹងសម 21 នេះក៏មានអតីតកងពលពលរបី 50%ធ្វើការទូស្លែងបាទសន្តិសុខជាតិរបស់ខ្មែរក្រហម
Now let us move to your hello khom som chol teu nige ampi ka ngie robos lok nou munti santisok so 21 hai ko aich tha mien lok ngie ka ngie nou prei so phang dae ta lok aich in the photography unit bichak chun ong chumnum chmreah ban te lok chol thua ka nok ongkapheap thot rup chumnoh oy so 21 ni chap pi pel na mok dae bat lok mitavi lok prathean ខ្ញុំបាទធ្វើការនៅក្នុងគុកទួលស្លែងនេះខ្ញុំបាទចូលខែ6បាទខែ6នេះគឺក្នុងការងារជាងថតនេះមាន6នាក់ទី1ខ្ញុំបាទញ៉ែមអេនទី2អារីទី3អសំទី4មនិតទី4ទី5អសុងទី6ស្រៀងដូច្នេះក្នុងជាងថតក្នុងគុកទួលស្លែងមាន6នាក់បាទហើយតបកិច្ចធ្វើការងារនៅគុកទួលស្លែងនេះអង្គការគេមានពេលវេលាកំណត់របស់គេបាទម៉ោង6កន្លះញ៉ាំបបោឬក៏យើងពួកអាហារសម្រាប់បន្តិចបន្តួចបាទម៉ោង7ចូលធ្វើការម៉ោង11ចេញម៉ោង1ចូលI apologize for interrupting ខ្ញុំសូមទោសសេកាត់ផ្ដាច់លោកលោកសាក់សី get a few points អីឡងចេះគឺយើងប្រោតទៅលើចំណុច2-3ចំណុចសិនលោកនៅចាំទេថាថ្ងៃខែឆ្នាំដំបូងបំផុតដែលលោកចាប់ផ្ដើមមកធ្វើការនៅស21នោះគឺនៅពេលណាបាទលោកមេធាវីខ្ញុំបាទមកធ្វើការនៅក្នុងស21នេះចុងខែ7យើងថាខែ7តែម្ដងទេបាទឆ្នាំ1976Are you sure about that, Mr. Witness? Because I believe in និយាយលោកគ្នាត្រង់រយៈមួយខែពីរខែប៉ុណ្ណឹងyou just mentioned the names of members of តែនិយាយពីឈ្មោះមនុស្សម្នាក់នៅអង្គភាពថតរូប in this group នៅក្នុងក្រុមមនុស្សទាំង6នាក់នេះតើលោកមានតួនាទីអ្វីដែរបាទលោកមេធាវីនោះខ្ញុំប្រធានពួកបាទក្នុងហៅថាប្រធានពួកមាន3នាក់បាទខ្ញុំគ្រប់គ្រងឈ្មោះរីនិងឈ្មោះសំដូច្នេះ6នាក់ហ្នឹងលោកស្រៀងក៏គ្រប់គ្រងឈ្មោះនិតឈ្មោះសុងដូច្នេះ6នាក់ហ្នឹងចែកគ្នាជា2ពួកភាសាខ្មែរក្រុមហៅពួកបាទ3នាក់មានពីពួកមានថាមានពួកតម្រងមានក្រុមមានពួកបាទ Mr. President this might be an appropriate time to លោកប្រធានប្រហែលជាដល់ម៉ោងលមមនឹងជប់សម្រាប់សិនហើយបាទហើយសម្ដនការនៅថ្ងៃនេះដល់ពេលជប់សម្រាប់ហើយអរពេលប្រកាសផ្អាកកិច្ចដំណើរការសកម្មភាពសម្រាប់ថ្ងៃនេះត្រឹមនេះហើយសកម្មការលើកទៅបន្តធ្វើនៅថ្ងៃស្អែកថ្ងៃពុធទី20ខែមេសាឆ្នាំ2016ដែលនឹងចាប់ផ្ដើមពីម៉ោង9ព្រឹកហើយសកម្មភាពនៅថ្ងៃស្អែកនេះអង្គជំនះនឹងធ្វើសកម្មការបន្តស្ដាប់តតិកម្មសកស័យញ៉ែមអេនហើយនឹងចាប់ផ្ដើមស្ដាប់តតិកម្មសកស័យដែលមានហត្ថលេខា PTCW 865ហើយក៏នឹងមានសកស័យបំរុង PTCW 898ផងដែរសូមពីគីជ្រាបនឹងអញ្ជើញចូលរួមតាមពេលវេលាបានកំណត់នេះឯអង្គជំនះអគុណលោកញ៉ែមអេនសម្រាប់ការស្ដាប់ប្រតិកម្មរបស់លោកក្នុងឋានៈជាសាស្ត្រីនៅថ្ងៃនេះមិនទាន់ចប់នៅឡើយទេអង្គជំនះក៏អញ្ជើញលោកឲ្យបន្តផ្ដល់ប្រតិកម្មនៅថ្ងៃស្អែកទៀតដែលនឹងចាប់ដើមពីម៉ោង9ព្រឹកមន្ត្រីរដ្ឋបាលតឡាការរួមជាមួយនឹងបុគ្គលិកនៃអង្គភាពគំពីសាស្ត្រីនិងអ្នកជំនាញក្នុងការជួនលោកញ៉ែមអេនវាត្រឡប់ទៅកាន់ទីកន្លែងនគរធ្នាក់នៅហើយនឹងឲ្យគឺគាត់ត្រឡប់មកចូលរួមតាមនាការវិញនៅថ្ងៃស្អែកនៅវេលាម៉ោង9ហើយប្រកបឲ្យនរៈមន្ត្រីគុំខាំងនាំខ្លួនជំចកតទៅពីរូបត្រឡប់ទៅកាន់មន្ត្រីគុំខាំងនៃអវតកបញ្ចុះនៅប្រកបឲ្យនាំខ្លួនគាត់ត្រឡប់ចូលរួមតាមនាការនៅថ្ងៃស្អែកវិញឲ្យបានមុនម៉ោង9ព្រឹកសម្រាប់ចុះ